ពីហើយឡាយការប្រកួតទាំងស្រុងរវាងការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិគ្នារវាងក្រុមម្ចាស់ផ្ទះកម្ពុជាបាទទទួលស្វាគមន៍ក្រុមភ្ញៀវសង្ហបុរីនៅក្នុងការប្រកួតចំនួនលក្ខណៈមិត្តភាពដែលក្រុមកម្ពុជាបានស្វែងរកជ័យជំនះដំបូងនៅក្នុងពេលជួបគ្នាជាមួយនឹងក្រុមសង្ហបុរីការប្រកួតចាប់ផ្ដើមមកដំបូងគឺក្រុមសង្ហបុរីបន្តការ គ្រប់គ្រងបាល់បានច្រើនមានឱកាសសម្រាប់ច្រើនបាទទៅលើក្រុមម្ចាស់ផ្ទះកម្ពុជាបាទដូចជាឱកាសកន្លែងនេះពីស៊ូចាត់មកជាអ្នកបញ្ជូនចូលកដាលហើយស៊ូយ៉ាទីបាទបើសិនជាអត់ត្រូវដៃស៊ូយ៉ាទីទេបាទនេះគឺចូលមកទៅហើយបាទជួយសង្គ្រោះបានទីអ្នកចាំទីស៊ូយ៉ាទីហើយបាទហ្វ្រីគីករបស់កីឡាករចាញ់វត្តមេការល្អល្អយកតំណែងដែលធ្វើឲ្យបុគ្គលនេះក្រុមកម្ពុជានាំមុខមុន 1-0 ហើយធ្វើឲ្យចាញ់វត្តមេការបានខ
ក្រុមបាននេះគឺអស់តោះបាទមកក្រុមនេះបាទធ្វើឲ្យអ្នកចាំទី បាទតាតបានល្អមែនតើមកពីកឡាករមកខៃរ៉ូអមរីបាទក្រុមអាទិត្យគឺខៃរ៉ូដដែលបាទសុទ្ធបាទវិធីកន្លែងនេះតាតដោយខ្សែការពីមុតគុំរបស់ខ្លួនទូទៅខាងក្រៅបាទទៅហើយបាទមិនបានសម្រាប់ទេបាទនេះហើយបាទជាអ្នកតាតរបស់ក្រុមសង្ហបរិបាទក្រុមអាទិត្យគឺក្រុមកម្ពុជាក៏មានឱកាសសម្រុកទៅកន្លែងនេះ96សុទ្ធមកជឿឆ្វេងនេះឡើងទៅខាងលើខ្ពស់ណាស់បាទ96 មិនមានសំណែងគេថ្ងៃនេះក៏មានការប៉ះទង្គិចច្រើនដែរសម្រាប់90%បាទពីការបង្កកំហុសរបស់ក្រុមសង្ហបរិបាទ90%បាទឱកាសក្រោយនេះហើយដែលជាក្របជ័យជំនះពីកីឡាករទឹកឌីណាពីកម្ពុជារបស់កីឡាករចាំវឌ្ឍនាការល្អមែនតើបាទសម្លឹងឃើញទៅឌីណាមកហើយក៏បញ្ជូនទៅចំមែនតើហើយក៏សុទ្ធចូលគឺអត់មានថាផ្លត់ស្នៀតទេបាទសម្រាប់កីឡាករទឹកឌីណា បាទដែលជាក្របជ័យជំនះសម្រាប់ក្រុមកម្ពុជាបាទនៅក្នុងការប្រកួតនេះតាំងពីចុងវគ្គទី1បាទការប្រកួតឈានចូលដល់វគ្គទី2បន្តទៀតក្រុមកម្ពុជាបាទត្រូវបានក្រុមសង្ហបុរីនេះដាក់គម្លាតខ្លាំងមែនទែនដូចជាបាហ្វ្រីគិកមួយនេះបាទគឺចំនឹងពពួកបកគោទីបាទគឺចំណុចដែលចាំវឌ្ឍនាការសុទ្ធចូលប៉ុន្តែខាងក្រុមសង្ហបុរីតបមួយបកគោទីបាទអារីហ្វីនបាទអារីហ្វីនបាទដូចនេះគឺដាក់ដែរប៉ុន្តែ ຈະທີ່ປີນີ້ຄືບັດຈິດຕາມດອງບາດດີນາຄືມີອາກາດຈັ່ງໃບບົດດອງບາດບາດນີ້ຫາຍສົດນີ້ຈໍາຫຍັງຈໍາກະພູນເຈງເດບາດມັນຊັ້ນຈະບານໂອເວເລວິ່ງບາດນີ້ຫາຍບາດກາຍສົດບາດຈື່ງປີຈັ່ງໃດນີ້ຈື່ງບານປີອີສວັນມາບຸດບາດອີສວັນມາບຸດຈື່ງບານປີການສົດມາຈື່ງຂອງບາດຕຶດດີນາມາລໍແມ່ນແຕ່ໄປມັນຕົ້ນອາດເດຕຶດດີນາສົດກະບົດນີ້ບາດຕຶດດີນາມີອາກາດມາຕໍ່ຕິດ បាទតើឯងមកកន្លែងរស់សម្បូរទៅជួយមកមកជើងឆ្វេងនឹងមើលទៅដូចចង់បាទបន្តែអត់ចំគោលដៅសុំទៅសារបាទរស់សម្បូរទៅជួយឲ្យទឹកនេះហើយក៏ទុកមួយមុនលែទៅតែម្ដងបាទគិតអ្នកខ្សែការពារសង្ហបរិយដែរបាទសោះស្ដាយសម្រាប់ទឹកនេះបាទនេះហើយគឺជាចំណុចដែលហុកពេកទៅបានកាត់ក្រហមបាទនៅក្នុងការប្រកួតបាទកាត់លឿនទី2បាទសម្រាប់ទីឡាកោហុកពេក ជួបជាមួយនឹងក្រុមសង្ហបុរីគឺយើងបានឈ្នះមកវិញហើយលើកទី7ជួបយើងបានឈ្នះមកវិញសម្រាប់ការប្រកួតនេះហើយក៏សូមអរគុណដល់បងប្អូនដែលបានចូលរួមទស្សនាការប្រកួតរបស់យើងដែលផ្សាយតតាំងពីវេលាម៉ោង5និង30នាទីម្ដងទៅនេះផងដែរពិសេសបងប្អូនដែលបានចូលរួមគាំទ្រផ្ទាល់នៅកីឡាឋានខ្ញុំបាទជំនុំមកឲ្យក្រុមការងាររបស់ទូទាត់ព័ត៌មានBTV សំខាន់ទៅនឹងអាជាស្រ័យរកកំហុសខុសឆ្គងក្នុងការថតបានរបស់ខ្ញុំបាទទាំងពីរនិងក្រុមការងារផ